នៅក្នុងដៃខ្ញុំនេះគឺជាកាមេរ៉ាដែលមានឈ្មោះថា GoPro អញ្ចឹងសម្រាប់អ្នកដែលទើបតែទិញកាមេរ៉ាប្រភេទនេះមកហើយអត់ទាន់ចេះប្រើប្រាស់អាចមើលវីដេអូនេះបានខ្ញុំនឹងមករៀនពីរបៀបប្រើប្រាស់ក៏ដូចជាមុខងារដែលមាននៅក្នុងកាមេរ៉ានេះទាំងអស់ឲ្យអ្នកទាំងអស់គ្នាបានដឹងកាមេរ៉ានេះធ្វើបិទតែវាមានរូបរាងតូចអញ្ចឹងមែនប៉ុន្តែសមត្ថភាពវាគឺមិនធម្មតាវាអាចថតរូបភាពរហូតដល់កម្រិត 5.3K ហើយអាចថតបានទាំងនៅលើគោកនិងក្នុងទឹកមិនចាញ់កាមេរ៉ាធំៗប្រហែលទេអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅមើលពីរបៀបប្រើប្រាស់ក៏ដូចជារូបរាងវាទាំងអស់គ្នា ជាដំបូងពេលដែលយើងបើកប្រអប់មកភ្លាមយើងឃើញក្រដាសដែលមាន QR code យើងត្រូវយកទូរស័ព្ទដៃមក scan QR code ដើម្បី download កម្មវិធីវាជាមុនសិនបន្ទាប់ចុចបើក GoPro ឡើងមកហើយជ្រើសយកភាសាអង់គ្លេសចុច agree ចុច on ដើម្បីបើក location បន្ទាប់មកយើងត្រឡប់ទៅកាន់ទូរស័ព្ទដៃវិញចុចលើពាក្យ pair យក GoPro pair camera មកដល់កន្លែងនេះយើងត្រូវចុចលើពាក្យ save new name continue ចុចលើពាក្យ join តមកទៀតយើងចុច accept ហើយចុច next next ទៅមុខរហូតទៅរួចហើយត្រូវរងចាំបន្តិចរហូតដល់ការ update ត្រូវបានចប់រួចរាល់ទើបយើងអាចយកកាមេរ៉ាមកប្រើប្រាស់បានឥឡូវចូលមកដល់ការប្រើប្រាស់កាមេរ៉ាវិញម្ដងនៅខាងឆ្វេងនេះគឺជាកន្លែងដាក់ថ្មសម្រាប់នៅគៀនខាងលើនេះគឺជាកន្លែងដាក់ memory card ចំណែកខាងក្រោមគឺជាកន្លែងបញ្ចូលថ្មហើយកន្លែងបញ្ចូលថ្មនេះដែរក៏យើងអាចប្រើប្រាស់វាសម្រាប់ធ្វើការផ្ទេរទិន្នន័យក៏បានដែរហើយសម្រាប់ប្រភេទកាមេរ៉ានេះដែរយើងក៏អាចផ្លាស់ប្ដូរ lens វាបានផងដែរខាងក្រោមនេះវិញគឺជាជើងសម្រាប់ចាប់ជាមួយដៃកង់ដៃម៉ូតូមួកសុវត្ថិភាពឬក៏យើងអាចចាប់ជាមួយនឹងដងកាន់កាមេរ៉ាក៏បានដែរហើយក៏អាចចាប់ជាមួយនឹងឧបករណ៍ដទៃជាច្រើនទៀតនៅកន្លែងស្ទះថ្មនេះវិញយើងអាចដកចេញមកខាងក្រៅដើម្បីអាចភ្ជាប់ជាមួយនឹងឧបករណ៍មួយប្រភេទទៀតដែលមានឈ្មោះថា Media Mode សម្រាប់កន្លែងនេះវិញគឺជាប៊ូតុងសម្រាប់បិទបើកកាមេរ៉ាចុចឲ្យយូរបើកហើយនឹងចុចសង្កត់ឲ្យយូរដើម្បីបិទកាមេរ៉ាទៅវិញចូលមកដល់ការប្រើប្រាស់ touch screen អូសឡើងទៅលើដើម្បីមើលរូបភាពឬក៏វីដេអូដែលយើងបានថតអូសចុះមកក្រោមដើម្បីមើល menu shortcut អូសទៅឆ្វេងឬទៅស្ដាំដើម្បីផ្លាស់ប្ដូរ mode កាមេរ៉ាហើយខាងក្រោមនេះគឺជា preset ដែលមានស្រាប់ស្រាប់ដែលយើងអាចជ្រើសរើសខ្នាតឬទំហំមួយណាដែលយើងចង់ថតចូលមកដល់ menu icon ដែលមាននៅលើ screen កាមេរ៉ាទាំងអស់នេះគឺជា menu icon ដែលបង្ហាញអំពីព័ត៌មានកាមេរ៉ាក្នុងនោះមានដូចជាបង្ហាញភាគរយថ្មចំនួនរូបថតនិងទំហំ resolution កាមេរ៉ាជាដើម icon រូបកូនសោប្រើប្រាស់ដើម្បីចាក់ lock screen ជៀសវាងកុំឲ្យប៉ះរាយចូលទៅកាន់មុខងារដទៃរបៀបកែសម្រួល preset ដែលមានស្រាប់ដើម្បីកែសម្រួល preset បានយើងគ្រាន់តែយកដៃសង្កត់ឲ្យជាប់រួចកែប្រែទៅលើមុខងារឬក៏អ្វីដែលយើងចង់បានហើយយើងក៏អាចបង្កើតនៅ preset ថ្មីផ្ទាល់ខ្លួនបានផងដែរដែលគ្រាន់តែអូសខាងលើចុចសញ្ញាបូកបន្ទាប់មកជ្រើសរើសខ្នាតឬក៏ទំហំណាមួយដែលយើងស្រឡាញ់ពេញចិត្តបន្ទាប់ពីជ្រើសរើសរួចរាល់គ្រាន់តែចុចត្រឡប់ថយក្រោយជាការស្រេចចូលមកដល់ការបង្ហាញរូបភាពនៅអេក្រង់ខាងមុខចុចលើមេនុយរូបក្បាលមនុស្សបន្ទាប់មកជ្រើសរើសខ្នាតឬក៏ទំហំណាមួយដែលអ្នកចង់បង្ហាញរួចចុចសញ្ញាគ្រីសជាការស្រេចអូសចុះមកក្រោមរួចអូសទៅឆ្វេងដើម្បីចូលទៅកាន់មុខងារកំណត់ផ្សេងផ្សេងចូលមកដល់មុខងារ record ប៊ូតុងពណ៌ក្រហមដែលនៅលើកាមេរ៉ានេះគឺជាប៊ូតុង record ចុចមួយដើម្បីចាប់ផ្ដើម record ចុចមួយទៀតដើម្បីបញ្ចប់ការ record ចូលមកដល់មុខងារថតរហ័សដើម្បីបើកមុខងារថតរហ័សនេះបានយើងគ្រាន់តែអូសមេនុយចុះក្រោមបន្ទាប់មកចុចលើ icon រូបទន្សាយនោះនៅពេលដែលកាមេរ៉ាយើងបិទក៏ដោយឲ្យតែយើងចុចលើប៊ូតុង record ពណ៌ក្រហមខាងលើវានឹងចាប់ផ្ដើម record ឲ្យស្វ័យប្រវត្តិចុងក្រោយគឺជាមុខងារប្រើប្រាស់ដោយប្រើសំឡេងដើម្បីបើកមុខងារនេះបានយើងគ្រាន់តែចុចលើមេនុយលើក្បាលមនុស្សបន្ទាប់មកប្រើពាក្យដូចជា GoPro Start Recording ដើម្បី record video GoPro Stop Recording ដើម្បីបញ្ឈប់ការ record GoPro Take a Photo ដើម្បីថតរូបសន្លឹក GoPro Start Timelapse ដើម្បីប្រើមុខងារ Timelapse GoPro Turn Off ប្រើប្រាស់ដើម្បីបិទកាមេរ៉ាអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់បើពេញចិត្តនៅវីដេអូមួយនេះសូមជួយចុច Subscribe Like និង Share ដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបន្តទៀតអរគុណជំរាបលា។